Idei. Ajinomoto. Rujit mai. KFC Pepperline. ហឺជួយជាមួយដំឡូងបំពងលីឈីតនិងពីជាពេបស៊ីតម្លៃត្រឹមតែ 3 ដុល្លារប៉ុណ្ណោះជម្រើសពីដំឡូងបំពងលីឈីតដែលបាយនឹងជ្រក់សេវាដឹកជញ្ជូន 3396000